ជាសកត្រជាសនុកស្ដាប់ណែនាំយើងឲ្យមានប្រយោជន៍ជាក៏ប៉ុន្តែគាត់ធ្វើមិនល្អអីយ៉ាងណាជារឿងរបស់គាត់យើងយកកន្លែងល្អយើងមកប្រតិបត្តិយកមកធ្វើឲ្យកើតជាបុណ្យកុសលហ្នឹងយើងសម្លឹងមើលកន្លែងល្អអញ្ចឹងណាទៅបានជាក្នុងសន្តានចិត្តយើងហ្នឹងទៅជាចិត្តសុខស្ងប់ហ្នឹងហើយម្យ៉ាងទៀតនោះលោកឲ្យសម្លឹងមើលថាបុគ្គលខ្លះក្នុងលោកនេះកាយកម្មល្អអីតើតែវិច័យកម្មមិនល្អមានន័យថាគាត់ធ្វើល្អក៏ប៉ុន្តែនិយាយមិនល្អនឹងព្រះអង្គឲ្យឃើញដូចជាទឹកស្រះដែលមានចោអណ្ដែតនៅខាងលើស្រះនឹងឯងខាងក្រោមមានទឹកថ្លាខាងលើមានចោអញ្ចឹងបើយើងមើលមកផ្លែទៅគឺមិនបានឃើញទឹកថ្លាទេតែបើគ្រាន់តែយើងយកដៃទៅវិចចោពីលើចេញយើងនឹងបានឃើញទឹកថ្លានៅក្នុងស្រះនោះហើយក៏អោនក្រេបផឹកទៅនឹងបាត់ស្រេកទឹកហើយឬក៏ចោះស្រង់ចោះងូតក៏បាននឹងយ៉ាងណាមិញមនុស្សដែលធ្វើមិនល្អដែលធ្វើល្អតែសម្ដីមិនល្អហ្នឹងយើងកុំគិតកន្លែងសម្ដីមិនល្អយើងសម្លឹងទៅមើលកន្លែងដែលគាត់ធ្វើល្អហើយអនុមោទនាត្រេកអរជ្រះថ្លារីករាយនឹងសេចក្ដីល្អរបស់គាត់ហើយហ្នឹងយើងទៅជាបានបន់បាត់ហើយនឹងយើងមិនបានទៅយកអីកន្លែងមិនល្អដូចចោក្នុងស្រះអញ្ចឹងយើងទៅយកតំពាអីវាយើងស្រេកតែទឹកទេតើទឹកដីត្រូវការគឺយើងត្រូវការទឹកដូច្នេះយើងមិនត្រូវការចោទេហើយចោហ្នឹងវាមានចោគ្រាន់តែវាចេញទៅឃើញទឹកហើយមនុស្សយើងដូចគ្នាអញ្ចឹងឯងមិនមែនអាក្រក់ទាំងអស់ទេនឹងសម្ដីអាក្រក់ក៏ប៉ុន្តែកាយកម្មល្អយើងអាចជ្រះថ្លាអនុមោទនាត្រង់កន្លែងល្អហើយដល់តែអនុមោទនាហើយវាបានបុណ្យកុសលក្នុងសន្តានចិត្តយើងផងបង្កើននូវសេចក្តីសុខស្ងប់ក្នុងសង្គមមិនឆ្លោះតតែងខ្វែងគំនិតគ្នាទៀតផងនឹងគេនេះសម្ដីរបស់អ្នកប្រាជ្ញនឹងសម្ដីរបស់អ្នកប្រាជ្ញនឹងលោកសម្ដែងមកគួរឲ្យយើងជ្រះថ្លាត្រេកអររីករាយណាស់នឹងដែលថារបៀបយ៉ាងនេះយើងមិនដែលនឹកឃើញថាសម្ដែងយ៉ាងម៉េចឲ្យពីរោះដូចលោកដូចព្រះសិរីបុត្រដែលលោកសម្ដែងមកហ្នឹងយើងគិតពិចារណាខ្លឹមសារទៅពីរោះចូលចិត្តមិនបាច់ដាក់ភ្លេងណាញាតិញោមនឹងសម្ដែងទាំងបែអានមិនបាច់ចាំប្រើភ្លេងកំដរផងទេមានអត្តន័យអត្តរស់ពីរោះពិសានឹងនៃប្រការទី3ព្រះសិរីបុត្រហ្នឹងសម្ដែងថាបុគ្គលខ្លះក្នុងលោកនេះមានកាយកម្មក៏មិនល្អមានវចីកម្មក៏មិនល្អមានតែមានមនោកម្មល្អខ្លះខ្លះក្នុងគណៈខ្លះអញ្ចឹងដោយសេចក្តីឧទាហរណ៍ថាបុគ្គលម្នាក់ហ្នឹងធ្វើអាក្រក់សម្លាប់សត្វលួចទ្រព្យគេអញ្ចឹងទៅហើយពលពាក្យហ្នឹងគំរោះខ្មោះខ្មោះណាខ្មោះខ្មោះអាក្រក់កុហកបោកប្រាស់ប៉ុន្តែគាត់គង់មានសេចក្តីល្អខ្លះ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 ថាម៉េចថ្ងៃបុណ្យថ្ងៃទៀនគាត់ចេះមកចូលបុណ្យអីខ្លះខ្លះអញ្ចឹងចេះអនុមោទនាខ្លះខ្លះចេះដឹងគុណម៉ែឪគាត់ខ្លះខ្លះក្នុងគណៈខ្លះអញ្ចឹងយើងហែកអាពីខាងដើមចោលនឹងហែកសម្ដីអក្រក់នឹងចោលទៅហែកកាយកម្មមិនល្អនឹងចោលទៅមើលដល់សន្តានចិត្តគាត់ដែលគាត់ឆ្លះខ្លះខ្លះខ្លះល្អខ្លះខ្លះហើយអនុមោទនាដើម្បីសេចក្ដីសុខស្ងប់ផ្លូវចិត្តរបស់យើងគុរនីដូចជាបុគ្គលដែលហាលក្តៅគ្រប់កន្លែងសត្វតែបែកដីបែកប្រហែងណាដីនឹងសត្វតែបែកកហែងអត់មានទឹកដែលដើរទៅស្រាប់តែឃើញទឹកមួយធ្លុកជើងគោដែលជើងគោជន់កាលពីខែវស្សាដល់តែដីរឹងទៅវាដក់ទឹកនឹងហើយយើងកំពុងតែស្រេកទឹកស្រាប់ផងអញ្ចឹងយើងយកដៃទៅក្បង់ទាំងរស់រាន់មិនបានទេនាំឲ្យល្អដូច្នេះលុតជង្គង់បង្អោនក្រេបផឹកទឹកនឹងបាត់មួយក្អឹកពីរក្អឹកបាត់ខះក៏ដែរ
នឹងអញ្ចឹងតាមពិតទឹកជើងកោវាលំបាករួបន្តិចហើយដូចជាបុគ្គលខ្លាំងដែលប្រព្រឹត្តអាក្រក់តាមផ្លូវកាយតាមផ្លូវវិជាតែល្អផ្លូវចិត្តខ្លះខ្លាំងគឺជាការសម្ដែងថាយើងមើលមិនងាយឃើញទេក៏ប៉ុន្តែបើសិនជាយើងព្យាយាមរកកន្លែងល្អគង់តែបានប្រទះមិនខានកាលណាប្រទះឃើញសេចក្តីល្អយើងកំពុងតែស្រេកឃ្លានសេចក្តីល្អស្អាតផងចាំអីទៀតមិនក៏មិនយល់ត្រង់កន្លែងល្អដូចអ្នកដែលកំពុងស្រេកទឹកដាហាលថ្ងៃឃើញទឹកនៅក្នុងថ្លុកជើងគោហើយចាំអីទៀតដែលថាមិនបង្អង់ក្រៀមផឹកនឹងដែលយើងគ្រប់គ្នារាល់ថ្ងៃនេះយើងត្រូវការទេយើងស្រេកបុណ្យកុសលទេយើងត្រូវការបុណ្យកុសលទេញាតិខ្ញុំត្រូវការទេណាត្រូវការរឿងបាបតែប៉ុណ្ណោះដែលយើងមិនត្រូវការមែនទេនឹងអញ្ចឹងចំពោះអ្នកដតីណាក៏យើងអាចយកបុណ្យកុសលពីអ្នកដតីនោះបានឲ្យតែយើងមានយោនិសោមនសិការៈចេះធ្វើទុកក្នុងសន្តានចិត្តបណ្ឌិតមើលសេចក្តីល្អរបស់គេទៅកន្លែងដែលអាក្រក់មិនធ្វើទុកក្នុងចិត្តមិនត្រេះរិះទេនឹងតែប្រការមួយទៀតនោះគឺបុគ្គលខ្លះក្នុងលោកនេះអាក្រក់ទាំងកាយអាក្រក់ទាំងវិជ្ជាអាក្រក់ទាំងចិត្តអានោះអាក្រក់ទាំងអស់តែម្ដងនឹងរស់វាមិនឃើញរស់សេចក្ដីល្អបន្តិចក៏មិនឃើញមិនដឹងជាត្រូវត្រេកអរនឹងអំពើល្អគាត់កន្លែងណាព្រោះវារស់សពគ្រប់ទៅវាអត់បានឃើញល្អសោះគាត់នឹងក៏មិច្ឆាទិដ្ឋិប្រព្រឹត្តអាក្រក់ឲ្យសពគ្រប់ប៉ុន្តែព្រះសិរីបុត្រលោកឲ្យមើលថាដូចជាមនុស្សម្នាក់ដើរហាលថ្ងៃបែកជើងបែកដៃគ្មានស្បៀងគ្មានទឹកគ្មានជំរកឈឺគ្មានថ្នាំសង្កូវសម្រាប់ព្យាបាលមនុស្សនោះឯងគឺជាមនុស្សដែលគ្មានទីពឹងដល់បន្តិចបន្តួចអីសោះនឹងដល់មនុស្សអាក្រក់ទាំងអស់ណាអាក្រក់ដោយកាយដោយសម្លាប់ដោយលួចដោយប្លន់ដោយកុហកបោកប្រាស់ដោយគិតគំនិតគុំគួនចង់អាឃាតអីសោះគ្រប់មនុស្សនឹងដូចជាមនុស្សអត់ទីពឹងទាល់តែសោះនឹងសម្រាប់យើងដែលមានមេត្តាការបដាជួយប្រទេសមនុស្សដែលអត់ទីពឹងតាមផ្លូវគឺយើងមិនបានត្រេកអរអីជាមួយនឹងគាត់បានសុខអីតែបដូរមកវិញមានមេត្តាការរាប់អានឬក៏ករុណាការអាណិតអាសូរអញ្ចឹងទៅវិញទៅសេចក្តីខឹងក្រោធការគុំគួនការចងអាធិតនៅក្នុងសន្តានចិត្តរបស់យើងនឹងមិនបានការប្រកបទេនឹងនេះជាសេចក្តីជាវិធីរកសេចក្តីសុខស្ងប់តាមផ្លូវចិត្តតាមអវាទរបស់ព្រះសិរីបុត្រដែលមានសម្ដែងនៅក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាតទុតិយអាឃាតវិនិយសូត្រនឹងនៅក្នុងគម្ពីរបៃតងញាតិញោមតិចនឹងមានពធនឹងឯងណានឹងហើយដែលថាដើរផ្លូវឆ្ងាយជាឈ្មោះនៃវត្តអសង្សាណាមនុស្សនឹងចឹងបាននៅក្នុងពធព្រះអង្គសម្ដែងថាទីខោពេលៀណាំសង្សារោសត្វធម្មមអវិជ្ជាតាមសង្សារវត្តវែងឆ្ងាយសម្រាប់បុគ្គលពេលអ្នកមិនដឹងច្បាស់នៅព្រះសទ្ធម្មនឹងដូចជារាត្រីវែងអញ្ចឹងទីឃាជាកេរតោរតៈរាត្រីវាយុគយូរណាស់សម្រាប់អ្នកដេកអត់លក់តែដេកអត់លក់អូយអត់ងាយភ្លឺសោះណានឹងតែបដេកលក់មកផ្លេចភ្លឺណាអញ្ចឹងមែនទេដេកដេកលក់ផ្លឹកភ្លឺថ្ងៃបញ្ញាប្រះពេលមិនតន់អស់អង្គុយផងនឹងតែបដេកអត់លក់យូរទេណាយូរណាទីខាំងសន្តសយោចនាំឲ្យផ្លូវនោះវាកាន់ទៅវែងទៅវែងទៅវែងទៅដែលយើងហត់ណាយើងហត់ទៅហើយអត់ងាយដល់សោះនឹងដូចហែលទឹកអញ្ចឹងហែលវាហត់ហើយមើលច្រាំងនៅឆ្ងាយអញ្ចឹងទៅវាកាន់តែលំបាកលំបិនក្នុងការហែលហ្នឹង
ដើរទៅណាទៅណីតែចង់អស់កម្លាំងជើងហើយសួរគេចិត្តដល់ឥឡូវចិត្តដល់ឥឡូវតែបើមិនតាន់ហត់វាមិនជាបញ្ហាអីទេហើយសម្រាប់សង្សារវត្តដែលវែងហ្នឹងគឺសម្រាប់អ្នកដែលមិនដឹងច្បាស់នៅព្រះសទ្ធំគឺបានដល់អ្នកប្រព្រឹត្តអាក្រក់ផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តហ្នឹងហើយហើយដល់សបរោះលោកមើលឃើញលោកអត់មានទៅចងក្រោតបៀតបៀនជាបាបនឹងអ្នកដែលធ្វើអាក្រក់ទេព្រោះលោកបានដឹងថាអ្នកហ្នឹងអាក្រក់ហើយយើងដែលដឹងគេអាក្រក់ហើយគឺចាំបាច់មិនធ្វើអាក្រក់ដូចគេបើយើងធ្វើអាក្រក់ដូចគេយើងមិនមែនជាសប្បុរសទេអាហ្នឹងញាតិខ្ញុំជ្រាបអញ្ចឹងណាបើយើងចង់ធ្វើឲ្យខ្លួនឯងជាក្រណ្ដាលខ្លួនឯងនឹងប្រសើរនៅក្នុងធម៌របស់សប្បុរសកាលណាបើយើងឃើញអ្នកដតីណាធ្វើប្រព្រឹត្តធ្វើនៅអំពើអាសប្បុរសអំពើមិនល្អគឺត្រូវតែតាំងចិត្តថាអាត្មាអញមិនធ្វើដូចគេនឹងព្រោះបានឃើញថាធ្វើដូចគេវាអត់ប្រសើរទេអានឹងយើងបានដឹងខ្លួនអញ្ចឹងតែបើយើងឃើញគេធ្វើអាក្រក់ហើយយើងតបតទៅវិញគឺសុំខ្លួនខ្ញុំសុំធ្វើអាក្រក់ដែរមកអ្នកឯងធ្វើអាក្រក់តែឯងយើងខ្ញុំសុខចិត្តទេខ្ញុំសុំធ្វើអាក្រក់ជាមួយដែរមកអញ្ចឹងទេអញ្ចឧទាហរណ៍ពុទ្ធិហោដូចជាគេជេរយើងណាយើងខឹងហ៎អ្ហេអ្នកឯងជេរខ្ញុំសុខចិត្តខ្ញុំសុំជេរដែរមកណាអានឹងជេរគេទៅវិញហ្នឹងគឺសុំជេរដែរមកខ្ញុំសុំធ្វើអាក្រក់ដែរមកណាវាមិនអោយគេបាបតែឯងអាណិតគេយ៉ាងតែមើលចង់បាបជាមួយគេណាហ្នឹងគេបៀតបៀនដោយប្រការណាគេនិយាយដើមមិនល្អដោយប្រការណាហ្នឹងយើងដឹងថាបើគេនិយាយដើមយើងគិតតាមអង្គធម៌វិញមកអូអ្នកហ្នឹងនិយាយដើមអញដោយអកុសលធម៌អ្នកហ្នឹងកំពុងធ្លាក់ខ្លួនក្នុងអំពើបាបទេវាចូលនៅក្នុងបេក្ខសដាវាចាបរិសវាចាចាក់ដោតអីសពគ្រប់ហ្នឹងហើយហ្នឹងអ្នកហ្នឹងឯងកំពុងតែប្រព្រឹត្តខ្លួនឯងឲ្យធ្វើឲ្យដល់នៅសេចក្តីអាក្រក់នៅក្នុងអំពើបាបដូច្នេះបើយើងដឹងថាការដែលគេធ្វើហ្នឹងជាបាបជារឿងអាក្រក់យើងកុំចលក់ខ្លួនទៅក្នុងអំពើបាបដែរនឹងដោយវាឆ្លាតអញ្ចឹងហើយតើកាលណាមិនបានគិតវាចង់តែទៅធ្វើដូចគេដែរណាអញ្ចឹងបានជាឲ្យពិចារណារកសេចក្តីល្អហ្នឹងដែលយើងត្រេកអរនឹងអំពើល្អនឹងអ្នកដតីហ្នឹងមានន័យថាខ្ញុំសុំធ្វើល្អដែរឲ្យតែឃើញល្អខ្ញុំធំសុំធ្វើដែរនឹងឥឡូវពីរប្រការមួយសុំធ្វើអាក្រក់ដែរមួយសុំធ្វើល្អដែរយកមួយណាសុំធ្វើល្អដែរណានឹងឃើញសេចក្តីល្អរបស់អ្នកដតីហ្នឹងសុំខ្ញុំសុំតែត្រង់ចំណិចល្អអាហ្នឹងអញ្ចឹងតាំងពីទី1កាយកម្មមិនល្អអញ្ចឹងខ្ញុំអត់សុំទេកន្លែងមិនល្អខ្ញុំសុំកន្លែងល្អគឺត្រេកអរកន្លែងដែលគេធ្វើល្អដល់ទី2កាយកម្មទី1ថាម៉េចមិនល្អទី2កាយកម្មល្អវិច័យកម្មមិនល្អអញ្ចឹងខ្ញុំសុំត្រេកអរជាមួយកាយកម្មរបស់អ្នកតែវិច័យកម្មអ្នកប្រកែយ៉ាងណាយ៉ាងណាខ្ញុំមិនសុំត្រេកអរជាមួយទេខ្ញុំសុំត្រេកអរកន្លែងកាយកម្មល្អទី3កាយកម្មក៏មិនល្អទី4 3កាយកម្មក៏មិនល្អវិច័យកម្មក៏មិនល្អមនោកម្មល្អខ្លះខ្លះខ្ញុំសុំត្រេកអរតែកន្លែងខ្លះខ្លះនោះទេកន្លែង3 2ទៀតកាយកម្មវិច័យកម្មច្រើនប៉ុណ្ណាក៏ដោយតែវាអាក្រក់ខ្ញុំមិនសុំត្រេកអរជាមួយទេឯទី4កាយកម្មវិច័យកម្មមនោកម្មល្អអាក្រក់រហូតអញ្ចឹងយើងមិនបានត្រេកអរជាមួយគេទេបដូរមកវិញនៅសេចក្តីករុណាអាណិតអសូរនៅតែរាប់បនបានអញ្ចឹងណាញាតិញោមសប្បុរសដូរជាអំពើអញ្ចឹងអត់ដែររើសដីនេះដាំអំពើទៅផ្អែមដីនោះដាំអំពើទៅល្វីងវាមិនដែរអញ្ចឹងទេនឹងឧទាហរណ៍ដីម្ដុំហ្នឹងដាំស្ដៅទៅជាជាតិអីណាល្វីងដាំបដូលពេជ្រជាជាតិអីល្វីងចុះយកបដូលពេជ្រជាញអស់ដាក់ដាំអំពើម្ដុំជាជាតិអីផ្អែម
នឹងហើយវាមិនមកពីដីអីវាមកពីពូជនៅក្នុងសណ្ដានចិត្តនេះមនុស្សយើងក៏ដូចគ្នាយ៉ាងដែរនឹងមើលតែរឿងស្រឡាញ់គេអីអ្នកខ្លះឃើញប្រហែលធម្មតាទៅគ្មានទៅស្រឡាញ់គ្មានទៅដេកនឹកអីអ្នកខ្លះឃើញមនុស្សម្នាក់តដែរនឹងដេកនឹកគេមិនសុខចិត្តអ្នកខ្លះទៀតនឹកគេរហូតដល់ខ្យល់គួរមកគ្មាននឹងប៉ុន្តែមនុស្សតែមួយតដែរប៉ុន្តែមកពីការធ្វើទុកក្នុងចិត្តហើយមនុស្សណាដែលយើងស្អប់នឹងក៏ដូចគ្នាអញ្ចឹងឯងអ្នកដតីគេឃើញអ្នកហ្នឹងគេធ្វើធម្មតាឃើញទេគាត់នៅតែធម្មតាសមមិត្តកលោកកហ្នឹងឯងដែលយើងគួរស្អប់អីជាដើមហ្នឹងអ្នកដតីគេឃើញគាត់ជួនកាលគេស្រឡាញ់គាត់ហើយអ្នកដតីខ្លះទៀតគេឃើញគាត់ធម្មតាអ្នកដតីទៀតខ្លះគេឃើញគាត់ស្អប់គាត់តិចតិចហើយតែយើងចងក្រោតខ្លាំងយើងអ្នកស្អប់គាត់ខ្លាំងជាងគាត់នៅតែដដែលជាងសេចក្តីស្អប់ហ្នឹងនៅតាពិតប្រាកដវានៅក្នុងចិត្តរបស់យើងហ្នឹងណានឹងលះតែសេចក្តីក្រោតរបស់លោកហ្នឹងគាត់នៅតែគាត់ដដែលទៅយើងបដូរពីសេចក្តីខឹងក្រោតមកមានមេត្តាវិញមកវាជាប់បាត់ហើយយល់ទេណាខ្ញុំមិនណាវាស្ដាប់បានហើយលោកម្ចាស់ប៉ុន្តែនៅថាអាប៉ុន្តែចឹងរបាក់ហ្មងណាកុំប៉ុន្តែអីច្រើនពេកបើប៉ុន្តែអញ្ចឹងវិញខ្ញុំកណាគិតតែចង់ខឹងដែរតែប៉ុន្តែណាប៉ុន្តែអញ្ចឹងល្អណាប៉ុន្តែបើនិយាយប៉ុន្តែអញ្ចឹងខ្ញុំកណាស្ដាប់ធ្វើយល់ដែរតើប៉ុន្តែអាប៉ុន្តែនឹងអត់អរទេប៉ុន្តែនឹងវាមាន2ណាណានិយាយធូមុនហើយប៉ុន្តែពិតជាតឹងហើយក្រោយណាតែបើនិយាយតឹងមុនហើយប្រើពាក្យប៉ុន្តែពិតជាធូពេលក្រោយមែនទេហ្នឹងហើយណាខ្ញុំកណាដូចជាថាពីមុនធ្លាប់ចេះចេះចេះប៉ុន្តែណាដល់តែបានពធចូលមកខ្ញុំកណាវាហើយចឹងចឹងទៅណាហ្នឹងហើយបើថាពីមុនល្អហើយចូលពាក្យប៉ុន្តែស្រាច់ហើយអ្នកស្ដាប់ហ្នឹងប្រយ័ត្នប្រយែងណាហើយឧទាហរណ៍នេះឧទាហរណ៍ថាយើងទៅពឹងពលរមមិត្តអីជួយធ្វើកិច្ចការអីគេនិយាយថាខ្ញុំរវល់ដល់ថ្ងៃហ្នឹងរួចសឹងតែឈ្លានបានប៉ុន្តែខ្ញុំដោយសារមិត្តឯងហ្នឹងបាទណាប៉ុន្តែហ្នឹងល្អអាគេនិយាយអារឿងតឹងមុនណាញ៉ែនោមណាតែបើគេនិយាយអញ្ចឹងខ្ញុំគិតតែចង់ទៅជួយដែរហ្នឹងណាប៉ុន្តែថ្ងៃហ្នឹងវាជាប់ទៅឯណោអត់បណ្ដោយណាអានិយាយល្អមុនហ្នឹងក្រោយអត់កើតទេណានឹងបាច់ស្ដាប់ដល់ទៅទុយណាគ្រាន់តែលើពាក្យថាប៉ុន្តែហ្នឹងបានណាណានឹងនៅក្នុងប្រការមួយទៀតប្រការទី4នេះគឺសម្លឹងមើលថាបុគ្គលដតីនឹងមិនមានសេចក្តីល្អសោះយើងមិនទៅចាប់យកសេចក្តីមិនល្អមកទុកដាក់ទេបដូរទៅវិញនៅករណាឃើញថាគេកំពុងទៅជួបគ្រោះកាចនឹងយើងជាអ្នកមានទីពឹងមិនទម្លាក់ខ្លួនឯងឲ្យធ្លាក់ទៅនៅក្នុងផ្លូវកន្តារៈដូចជាអ្នកដតីនោះទេណាស្បៀងគឺបុណ្យកុសលអ្នកនោះក៏គ្មានឆ្នាំសង្កលសម្រាប់ព្យាបាលរោគគឺប្រធូណាក៏អត់មានដែរនឹងយានណាសិលក៏អត់មានដែរហើយទឹះដៅគឺព្រះនិព្វានក៏មិនប្រកបដល់អ្នកនោះដែរដូច្នេះអ្នកនោះឯងពិតជាមនុស្សអត់ទីពឹងយ៉ាងប្រកបបើយើងទៅបន្ទោសជាមួយគាត់ទៀតយើងនឹងគឺថារិតតែមនុស្សអត់មានមេត្តាអីសោះអត់មានការរាប់អានអីទេព្រោះឃើញតែគ្នាអាក្រក់ហើយគ្នាវាអត់ទីពឹងហើយទៅជន់គ្នាអីទៀតនឹងអាហ្នឹងអញ្ចឹងការពិចារណាហ្នឹងវារបៀបអញ្ចឹងប្រការទី5គឺបុគ្គលនឹងកាយកម្មក៏ល្អវាចីកម្មក៏ល្អមនោកម្មក៏ល្អនឹងអញ្ចឹងសម្លឹងមើលទៅវាល្អទាំងអស់អីបើឃើញល្អទាំងអស់ហើយយើងធ្វើម៉េចអត់មានធ្វើម៉េចទេ
គ្រាន់តែអនុមោទនាយកទាំងអស់តែបដ ாய் ទៅមែនទេអត់ចាំបាច់ទៅចំណែនអត់ចាំបាច់ទៅឈ្នាននេះអត់ចាំបាច់ទៅក្តិចអីបន្ថែមទៀតទេដូចជាយើងឃើញព្រះអរហន្តនឹងដូចព្រះសិរីបុត្រព្រះមហាមោគលានព្រះអនន្តព្រះមហាកស្សបៈឯជាដើមដែលយើងស្ដាប់ប្រវត្តិទៅលោកជាព្រះអរហន្តល្អទាំងកាយទាំងវាចាទាំងចិត្តហើយបើយើងបានដឹងអញ្ចឹងយើងធ្វើម៉េចណាយើងបងអោនសេចក្តីជ្រះថ្លាមេត្តារាប់អានគោរពបូជាលោកទៅរត់ទៅកើតបុណ្យកុសលទៀតហើយនឹងអញ្ចឹងដូច្នេះសរុបមកទាំង5ខហ្នឹងតើមានបុគ្គលណាមួយធ្វើឲ្យយើងខឹងបានទេណាបើយើងពិចារណាតាមហ្នឹងអត់មានណាមួយធ្វើឲ្យយើងខឹងបានអត់មានណាមួយមានសមត្ថភាពធ្វើឲ្យយើងខឹងបានអញ្ចឹងមែនទេនឹងហើយបើមានគេអាចមានសមត្ថភាពធ្វើឲ្យយើងខឹងបានយើងមនុស្សក្រាន់បើឬក៏មនុស្សអត់អត់នឹងបើគេធ្វើឲ្យយើងមិនអាចខឹងគេចាក់យើងមិនលោតអានឹងទៅយើងនឹងជាមនុស្សអស្ចារ្យអស្ចារ្យនឹងវានៅតែដឹងណាអញ្ចឹងបានព្រះអង្គសម្ដែងថាមិនមានការតស៊ូណាឲ្យក្រៃលែងជាការតស៊ូជ្រយកឈ្នះលើចិត្តបាបរបស់ខ្លួនឯងឃើញទេគេអាចធ្វើសង្គ្រាមឈ្នះនៅលើសមរភូមិម្ដងពីរដងឡើងបដាល់វ័យសន្លប់ពីរបីដងក៏ប៉ុន្តែមកឲ្យតស៊ូប្រឆាំងជាមួយចិត្តខ្លួនឯងមិនងាយទេញាតិញោមជឿថាមិនងាយទេឬក៏ងាយมันងាយណាมันងាយណាក៏ប៉ុន្តែมันងាយហ្នឹងក៏បានដឹងចឹងល្អបានដឹងថាมันងាយហ្នឹងណាបានល្អដឹងថាសត្រូវគឺកិលេសក្នុងសន្តានចិត្តរបស់យើងហ្នឹងมันងាយចឹងល្អកុំឲ្យនិយាយថាខ្ញុំអូតែចង់ធ្វើបន់ខ្ញុំធ្វើព្រោះខ្ញុំតែការកូនហើយខ្ញុំទៅតវត្តអើយកុំនិយាយចឹងណាខ្ញុំតែការកូនរួចអស់ចំកាន់សិលមកឲ្យដាច់អូអានឹងមើលគេសត្រូវនិយាយចឹងបាក់ជួយកែវិញទេណាតែបើបានដឹងថាកិលេសក្នុងសន្តានចិត្តហ្នឹងជារបស់មិនងាយអានឹងកំណត់ព្រោះឆ្នាំជួយណាហើយបើថាមើលងាយកិលេសចេញមកឲ្យនឹងជួយមិនទេអញ្ចឹងណាស្ដាប់បានណានឹងឲ្យដឹងថាកិលេសហ្នឹងវាមិនងាយអីតើកាលណាដឹងសត្រូវមិនងាយយើងរកគ្រឿងអាងឯងគ្រឿងអាងរបស់យើងគឺពធោពាក្យទូន្មានព្រះបដារបស់ព្រះអង្គណារវល់បំពេញកិច្ចការងារឆ្លៀតបានក៏ត្រូវតែឆ្លៀតមិនបានអញ្ជើញមកអីយ៉ាងណាតាមប៉ុស្តិ៍ក៏ត្រូវតែឆ្លៀតស្ដាប់កសែតខ្សែអាចពធោវាមិនអាចមានជីវិតអញ្ចឹងជានិច្ចកាលជួបគ្នាដោយធម្មីកថាល្អអញ្ចឹងទេណាញាតិញោមវាអាចមានថ្ងៃមួយដែលយើងអត់បានមកអញ្ចឹងទៀតទេជ្រាបទេទាំងអស់គ្នាហ្នឹងនឹងមានថ្ងៃមួយហើយថ្ងៃហ្នឹងក៏មិនដឹងជាថ្ងៃហ្នឹងឬក៏ថ្ងៃស្អែកឬក៏ខែក្រោយឆ្នាំក្រោយទេយើងនឹងលែងបានមកជួបគ្នាយ៉ាងនេះហើយពេលដែលជួបគ្នាហ្នឹងក៏បីប្រើទឹកមុខញញឹមញញែមដាក់គ្នានឹងជួបគ្នាម្ដងក៏ហាក់បីដូចជាថាហាក់បីដូចជាជួបជាលើកចុងក្រោយសម្រាប់យើងដែលជួបជាលើកចុងក្រោយមិនគួរចង់ចិញ្ចាំយកដាក់គ្នាទេមែនណាហ្នឹងហើយជួបគ្នាដងណាក៏ដោយអាចថានិយាយពាក្យចុងក្រោយជួបគ្នាជាលើកចុងក្រោយដូច្នេះសម្រាប់អ្នកដែលលាគ្នាដូចជាលាទៅស្លាប់អីជាដើមមិនមែនលាទៅទាំងក្រោតខឹងទេត្រូវតែអាឡ័យគ្នាសំណោះគ្នាព្រោះយើងរស់នៅក្នុងស្រុកដែលមានចាស់មានឈឺមានស្លាប់នឹង
ហើយយើងមិនអាចធ្វើរាំងប្រហើរបានទេណារឿងធัวអរុងជីវិតនឹងទល់តែប្រឹងប្រែងណាស់មកភាពក៏ជ្រះថ្លាអនុមោទនាត្រេកអរចំពោះសេចក្តីខិតខំប្រឹងប្រែងរបស់ញាតិញោមពុទ្ធបរិស័ទដែលរស់នៅក្នុងភាពជាកិរិយាវិសនៅមានពេលវេលាអាចឆ្លៀតមកសិក្សាឬក៏ស្ដាប់ធัวអាតាមពុទ្ធវចុអីជាដើមនឹងកិលេសយើងមើលទំហំកិលេសនឹងវាធំធេងណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាសម្ដែងថាភ្នំសនេរុខ្ពស់ប៉ុណ្ណឹងតែបើកិលេសយើងម្នាក់នឹងវាមានរូបអាចមើលឃើញហើយគួរជាកំណោវិញគឺខ្ពស់ជាងព្រហ្មលោកទៅទៀតនឹងម្នាក់ណាហើយបើច្រើនម្លឹងគឺថាមិនដឹងជាកក្រិចយ៉ាងណាទៅទេបើសិនមិនមានរូបមានក្លិនអីនោះណាយើងក្លិនខ្លួនក្លិនអីអាចមុជទឹកជ្រះបានហើយក្លិនចិត្តអាក្រក់នេះបើសិនបើវាមានខឹងម្ដងក្លិនស្អុយចិញ្ភាយលោភម្ដងក្លិនស្អុយចិញ្ភាយវងវែងម្ដងស្អុយចិញ្ភាយអើយមិនបាច់ដកទាំងហើមទេដើរទៅណាក៏ដកមួយដែរណាមែនទេណាដោយសារអត់ក្លិនហ្នឹងມັນចិត្តតែដើរទៅស្រួលណាចិត្តអាក្រក់ហ្នឹងណាអត់មានរូបអីហ្នឹងមកដើរទៅវាមិនចេះប៉ះលោតតែមានរូបសម្រាប់ឃើញអីហ្នឹងដឹងជាខ្លាចប៉ុណាមុខដូចយ៉ាងម៉េចទៅទេណាក្លិនខ្លួនយើងវាយើងអាចកັບអាចគេងណាមុជទឹកជ្រះទៅមិនអាចមានក្លិនដល់អ្នកដតីណាប៉ុន្តែរឿងក្លិននៃចិត្តអាក្រក់ជាដើមនេះគឺវាទាល់តែសិក្សាសង្កេតពិនិត្យទៅអាចដឹងបានគួរឲ្យខ្លាចគួរឲ្យព្រឺបាទប្រសាទផ្សេងទៀតហ្នឹងដែលយើងសន្សំពីមុនមកហើយដែលយើងបានស្ដាប់ព្រះធម៌ពាក្យទូនាមព្រះបដាលរបស់ព្រះសម្មាសម្ពុទ្ធទៅគួរឲ្យព្រឺខ្នងណាញាតិញោមពីមុនមកដែលយើងអាចបានដឹងដែលយើងអាចបានជ្រាបនៅក្នុងរឿងបន់រឿងបាបរឿងគុណរឿងតោសអីជាដើមដល់តែយើងបានដឹងបានជ្រាបទៅនឹកឃើញទៅរឿងដើមគួរឲ្យព្រឺគួរឲ្យខ្លាចគួរឲ្យមិននៅក្បែរអំពើបាបអកុសលទាំងអស់នោះតទៅទៀតទេនឹងអញ្ចឹងនៅក្នុងវេលាគ្រានេះខ្ញុំក៏អាចស្មារតីនឹងមានធម្មកថាមកប្រមាណប៉ុណ្ណេះចិត្ត1ម៉ោងសូមឲ្យបានជាគុណប្រយោជន៍ណាដោយអំណាចនៃធម្មទានដែលខ្ញុំក៏អាចស្មារតីប្រឹងប្រែងសិក្សារៀនសូត្រសម្ដែងពធសូមឲ្យសេចក្តីចម្រើនដល់ចំណេះដឹងកាត់មានដល់កណាញាតិញោមពុទ្ធបរិស័ទទាំងនៅក្នុងទីនេះទាំងបានស្ដាប់ឮសម្ដែងព្រះធម៌តាមខ្សែអាចតាមវិទ្យុអីទាំងអស់សូមឲ្យមានសមាធិធិត្រូវប្រព្រឹត្តតាមផ្លូវនៃព្រះអរិយៈរស់នៅក្នុងភូមិរបស់សាបរោះឲ្យនៅអភ័យដល់គ្នាទៅវិញទៅមកដែលជាអ្នកមានភ័យគឺចាស់ឈឺស្លាប់ដូចគ្នាទីបំផុតបើកឱកាសឲ្យអ្នកដែលមានទុក្ខដូចគ្នានឹងបំពេញបុណ្យកុសលមិនកប់បីបៀតបៀនគ្នានឹងគ្នាឡើយព្រោះសត្វលោកគ្រប់គ្នាកើតមកមានសេចក្តីទុក្ខប្រចាំរាងកាយគ្រប់គ្រាន់ហើយដូច្នេះមិនកប់បីបន្ថែមសេចក្តីទុក្ខឲ្យសត្វលោករៀងរៀងគ្រប់គ្នាហើយមានសេចក្តីទុក្ខនឹងការទៅច្រើនទៀតទេទាំងយើងខ្លួនឯងក៏មានសេចក្តីទុក្ខយើងប្រាថ្នាចង់បានសេចក្តីសុខដូច្នេះបំណងណាការចង់បានណាការប៉ុនប៉ងណាដែលពុទ្ធបរិស័ទកណាគ្រប់ព្រះអង្គមានបំណងចង់បានដោយអំណាចនៃធម្មទាននៅក្នុងវេលាគ្រានេះសូមឲ្យបំណងនោះសេចក្តីប្រាថ្នានោះបានសម្រេចតាមសេចក្តីប្រាថ្នាគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអនុមោទនាបុណ្យកុសលសូមឲ្យបានជាបច្ច័យឃើញបានព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមថ្វាយបង្គំបីដកត្រៃព្រះសោតវិន័យព្រះអភិធម្មអាវាតសម្ពុទ្ធថ្ងៃឧត្តមដែលបានបោះពុំជាខ្មែរស្រេចចំនួន110ភាគចប់សពគ្រប់ទាំងអស់បានសម្រេច
ដោយព្រះសម្ពុទ្ធទ្រង់បានស្ដេចមកគង់ក្នុងកម្ពុជារដ្ឋព្រះសក្យមុនីទ្រង់ត្រាស់ថាសាសនាព្រះអង្គនេះទៀងទាត់ជាព្រះអវាទពិតប្រាកដកំណត់84,000ព្រះធម្មខណ្ឌជាស្បានស្ដែងមួយមួយនេះឯងជាព្រះអរហន្តសម្មាសម្ពុទ្ធវិសុទ្ធជន84,000អង្គព្រះពុទ្ធដែលជាព្រះពុទ្ធជាសាស្តាក្នុងត្រៃលោកាវិសេសផុតដែលយើងជាកម្ពុជាបុត្រអន់អង្គលំអត់ថ្លៃវន្ទាសូមជួយប្រោះប្រានឲ្យបានសុខនិរតុកនិរភ័យទាំងអស់គ្នាពេញទាំងប្រទេសកម្ពុជាសូមបានសុខាជានិច្ចអង្គសព្វបាបាសៈអកករណង កិរិយាមិនធ្វើនៅបែបទាំងពួង កុសលសោបសម្បទា កិរិយាបំពេញកុសល សច្ចតបរិយោទពនង កិរិយាធ្វើចិត្តរបស់ខ្លួនឲ្យផុសរផង អេតាំងពុទ្ធហេនសាសនង ទាំងនេះជាពាក្យប្រៀនប្រដៅនៃព្រះពុទ្ធទាំងឡាយខន្តិបរមង តបោតីតខា អំណត់គឺសេចក្តីអត់ធន់ ជាតបៈធัวដ៏ឧត្តមនៅពីណាងបរមង្គវតន្តិពុទ្ធាព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតិដ៏ឧត្តមនហេបបច្ចិតោបរូបកហេតីសមណោហោតិបរង្គវិហេតហយន្តោអ្នកបុរសដែលបៀតបៀនសត្វដតីសម្រាប់សត្វដតីមិនមែនជាបព្វជិតមិនមែនជាសមណៈឡើយអនុបវេតោអនុបកហេតោបាតេមកហេចសង្វរោមតញ្ញុតាចបហត្តស្មងបន្តញ្ចសយនាសនំអធិចតេចអាយុគោអេតំពុទ្ធហេនសាសនំកិរិយាមិនតេះដៀលអ្នកដតីមួយកិរិយាមិនបៀតបៀនអ្នកដតីមួយកិរិយាសង្រួមក្នុងបាតេមកមួយភាវៈដឹងប្រមាណក្នុងផតតា51ទីដេកនិងទីអង្គុយដ៏ស្ងាត់មួយកិរិយាបំពេញព្យាយាមក្នុងអធិចិត្តមួយទាំងនេះជាពាក្យប្រៀនប្រដៅនៃព្រះពុទ្ធទាំងឡាយសូមអនុមោទនារងចាំស្នាព្រះធម៌ជាបន្តពុទ្ធហង្សតហមង្សង្កហង្សសរណង្គាចហាមិ